ងគេណាស្មាជួលឡើងក៏ចាប់រើមកទួយតែតាំងលេងបដោះឋានក៏គៀងអៀនក្រាញ់លបស្នាវិញក៏ទំញោមកក៏តោជីខ្លាំងខ្លាស្មាជួលឡើងក៏ដាច់ព្រោះតោចមោះឯមៀងប្រុសរួចជួក៏បរិញ្ញកំតាងងមេក្រៃវួជួខ្មែងតើក្លែងទីក្លាយៀងឆ្លងមកដោយតែសៀងអាចិនក្លំសាដៃឡៃសឹងនោក្លាអត្រាចេតតាំងចិត្តក្លែងចិនលុរេក្លែងគ្នាសំបាតិខានបនឆ្នាលៃណោតានអ៊ុបាថាវរមអាយាតែវួសងយោចំណែតាជាលោខូនសួយឆានជួងពងពួរតែណែអិនបាក់មកក៏លាតោក្នុងចមែបតងក្លំសួតញាញ់គង់មកឲ្យទុយតែរេបដួយគួយក្រំជាមួយមកដូចបកាមកបនគត់មកបដួយក្លំសមួធោសតចាចាំណាមកបដួយភិនក្រៃក៏ធោត្រឹមមកតែណោតែមួយតាណឹងលំណាច់ក្នុងប្រមទួយក្លាសមាជួលែមួយនោះឡាគេប្រេកៃតាមកញីប្លង់គេណាខ្ញុំមិនតាកំឡាញ់កាញ់ចាប់ដោះឈប់វត្តដែលគុំមិនតែចង់តាញាញញ៉ាំសមួយប្របដោះកញ្ញាកាតាប្រពន្ធកញ្ញាកាតា